ជំរាបសួរប្រិមិត្តស្វាគមន៍មកកាន់ Channel Mr. KH នៅក្នុងវីដេអូមួយនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅទស្សនាកម្ពុជាអ្នកក្បាច់គុណគ្មានពីរលើលោកនៅពេលដែលលោកអ្នកបានទស្សនាហើយនោះអាចនឹងធ្វើឲ្យលោកអ្នកលេបបាយលែងចូលក៏អាចថាបានដោយសារតែពួកគេទាំងអស់នោះអាចនិយាយបានថាមានវិជ្ជាគុណខ្ពស់ឬក៏កម្លាំងធាតខ្លាំងអាចធ្វើឲ្យមនុស្សដទៃទៀតប៉ឹងដោយមិនចាំបាច់ប្រើកម្លាំងរបស់ពួកគេផ្ទាល់ដូច្នេះកុំឲ្យខាតពេលយូរចង់ដឹងថាគាត់ប្រើអ្វីជាកម្លាំងដើម្បីសម្រាប់សត្រូវរបស់គាត់នោះទៅតាមដានទស្សនាទាំងអស់គ្នាបងយើងសូមណែនាំអ្នកទាំងអស់គ្នាឲ្យស្គាល់លោកគ្រូក្បាច់គុណកម្លាំងធាតខ្លាំងម្នាក់នេះដែលវីដេអូរបស់គាត់ពិតជាមានការផ្ទុះខ្លាំងណាស់នៅក្នុងបណ្ដាញសង្គមអ៊ីនធឺណិតនៅពេលដែលគ្រប់គ្នាបានឃើញហើយនោះគឺធ្លាក់ឈាមមកទាំងដុំតែម្ដងដោយសារតែគាត់បញ្ចេញក្បាច់សាហាវខ្លាំងពេកដែលនៅក្នុងពិភពគុណគ្មានអ្នកណាធ្លាប់បានឃើញនោះទេដោយដែលបានឃើញនៅក្នុងវីដេអូរួចហើយដូចជាមិនសូវប្រើកម្លាំងខ្លាំងនោះទេគ្រាន់តែប្រើខ្យល់ដៃរបស់គាត់ក៏ធ្វើឲ្យមនុស្សដែលចូលមកនោះប៉ាំងដូចជាសំឡេងអញ្ចឹងដែរសម្បីតែលោកគ្រូរំនឹងនៅពេលដែលគេចូលទៅប៉ះលោកគ្រូភ្លាមអ្នកដែលចូលទៅប៉ះនឹងក៏ត្រូវតែរំតាមលោកគ្រូដែរពិតជាមិនធម្មតានោះទេមើលចុះរំមិនឈប់តតែសោះរំរហូតតែម្ដងទោះតែលោកគ្រូទះក្បាលម្ដាយឬសូតែផ្លាច់ទៅបានឈប់មិនដឹងថាប៉ែម្នាក់នេះលោកគ្រូជួមកអស់លុយប៉ុន្មាននោះទេបានជាសម្ដែងសមដល់កមិនដឹងថាគាត់សំងំហាត់វិជ្ជាគុណអស់ប៉ុន្មានម៉ឺនឆ្នាំហើយនោះទេបានជាកម្លាំងធាតរបស់គាត់ដ៏កំពូបែបនេះប៉ុន្តែក៏មានមនុស្សជាច្រើនមកហើយដែលបានសុំលោកគ្រូប្រកួតតែលោកគ្រូតែងតែបដិសេធហើយលោកគ្រូតែងតែបោះពាក្យសម្ដីថាមិនចង់ប្រកួតនោះទេខ្លាចមានមនុស្សស្លាប់ហើយអ្វីក៏លោកគ្រូពូពាក្យវាចាបែបនេះអ្នកដែលស្លាប់នោះប្រហែលជាលោកគ្រូក៏មិនដឹងកូនតាអ្នកឈមមើលចិត្តតែឈមមើលទៅរួចដែរបើចំអេដមីនឈមនៅក្នុងនោះដែរដឹងតែហត់ធាក់មួយជើងពីក្រោយតែម្ដងហើយលោកគ្រូម្នាក់នេះវិញមិនដឹងថាមកពីប៉ណាប៉ណៃនោះទេហើយក៏មិនដឹងកម្លាំងធាតរបស់គាត់ខ្លាំងដល់កម្រិតណានោះដែរប៉ុន្តែយើងមើលទៅក្នុងវីដេអូដឹងហើយថាកម្លាំងធាតរបស់គាត់ខ្លាំងដល់កម្ពូហើយមើលទៅបានជាមនុស្សដែលចូលទៅភ្លាមគ្រាន់តែយកដៃវាប៉ាវមុន10ម៉ែត្រប្រកាច់ប្រកិនពេញនឹងតែម្ដងប៉ុន្តែធាតពិតកញ្ចក់មួយវាយមិនបែកតទៅសោះនេះហៅថាគ្រូបោកមិនដឹងចំណែកលោកគ្រូម្នាក់នេះមើលទៅឈរស្មឹងស្មាតដូចជាកំឡុងធាតខ្លាំងណាស់ដែរប៉ុន្តែនៅពេលដែលគូប្រកួតមកដល់ចាប់ដៃគេជាប់ប្រុងលីគេប៉ុន្តែចៃដនអីលីមិនរួចខ្មាស់គេតែម្ដងលឿនលឿនលឿនជួយគ្រូបាក់កគ្រូងាប់ឡាចំណែកលោកគ្រូម្នាក់នេះវិញក៏ពិតជាខ្លាំងមិនធម្មតាដែរមើលចុះបើកសាលាគុណប៉ុណ្ណាប៉ុណ្ណីដូចជាស្ថានភាពអញ្ចឹងហើយពិតជាខ្លាំងមិនធម្មតាមែនគ្រាន់តែយកដៃដាក់លើក្បាលដួលសន្លប់តែម្ដងវាមិនដែលម៉ែណាក្បាច់គុណក៏យកដៃដាក់លើក្បាលដួលសន្លប់ខ្លាំងជាងប៉ុនទៀតហ៎កោតតែពួកដៃអស់នឹងវាចេះតែជឿដែរមិនដឹងថាចំណាយលុយអស់ប្រមាណ100ដុល្លារនោះទេដើម្បីចូលរៀនក្បាច់គុណមួយនេះនេះគេហៅថា network ក្បាច់គុណបោកចេះតែជឿទៅឲ្យតែបានលុយចេះតែធ្វើទៅតាមនឹកឃើញរបស់លោកគ្រូតែប៉ុណ្ណោះ
ណែលោកគ្រូម្នាក់នេះវិញក៏ពិតជាខ្លាំងមិនធម្មតាដែរដោយគាត់មានភាពល្បីល្បាញខ្លាំងដោយសារតែគាត់បង្ហោះវីដេអូបង្ហាញពីសមត្ថភាពរបស់ខ្លួនឯងវាបំបាក់ក្តារជាច្រើនគេក៏បានអញ្ជើញគាត់ឡើងមកកម្មវិធីប៉ុស្តិ៍ទូរទស្សន៍តែម្ដងឲ្យគាត់បង្ហាញពីសមត្ថភាពរបស់គាត់គាត់បានយកក្តាររបស់គាត់មកជាមួយដែរនៅពេលដែលបង្ហាញសមត្ថភាពនោះគឺគាត់គ្រាន់តែយកកែវទឹកមួយទៅវាយពីលើឈើនោះក៏បាក់តែម្ដងប៉ុន្តែអ្វីកាន់តែអស្ចារ្យជាងនេះទៅទៀតនោះនៅពេលដែលវិធីកទៅប៉ះជាមួយនឹងក្តារនោះស្រាប់តែក្តារនោះបាក់តែម្ដងពិតជាមិនធម្មតានោះទេធ្វើឲ្យគេគ្រប់គ្នាដែលមើលនោះហូរពេញឆាកតែម្ដងតាមពិតទៅក្តារនេះគឺវាបាក់ស្រាប់ទៅហើយគ្រាន់តែយកដៃទៅប៉ះបន្តិចនឹងគឺវាបាក់ទៅហើយមិនចាំបាច់យកដៃក៏បានដែរគ្រាន់តែផោមនឹងក៏វាបាក់ដែរអើចេះលោកគ្រូទៅពេលតែគេដឹកពីចរិតថោកទាបរបស់លោកគ្រូហើយនឹងតើលោកគ្រូគិតយ៉ាងណាដែរណាអត់គិតបាច់ទេស៊ីបលចាប់ទៅយ៉ាងហ្នឹងទៅស៊ីបលលេខបាទសំដីគេដឹកអស់ហើយចំណែកលោកគ្រូម្នាក់នេះវិញគ្រាន់តែឃើញភ្លាមគឺព្រឺក្បាលប៉ុណ្ណីបាត់ទៅហើយពិតជាសាហាវខូខើពិតមែនអ្នកទាំងអស់គ្នាឈ្មោះចោះគ្រាន់តែយកដៃទៅប៉ះនឹងមនុស្ស 4-5 នាក់បងហោះដូចជាកញ្ចែងចែកលោដូចចឹងពិតជាមិនធម្មតានោះទេប៉ុន្តែបើពិនិត្យឲ្យជាក់ស្ដែងមនុស្សទាំងអស់នោះដូចជាលោខ្លួនឯងទេមិនបានលោកគ្រូធ្វើឲ្យប៉ៅនោះទេសំដីសមណាស់ពួកដៃអស់នេះមិនដឹងថាចែកលុយគ្នាអស់ប្រមាណនោះទេគ្រូគ្រប់គ្នាគេនាំគ្នាឈរវាយឬក៏គេហក់វាយប៉ុន្តែសម្រាប់លោកគ្រូម្នាក់នេះវិញគឺពិតជាប្លែកខុសគេតែម្ដងដោយគាត់គ្រាន់តែអង្គុយកៅអីនឹងនៅពេលដែលគេដើរមកដល់ភ្លាមដួលក្រឹបក្រឹបតែម្ដងដៃគាត់ប្រហែលជាមានអគិសនីឆក់ក៏មិនដឹងឬមួយក៏គាត់ជាមនុស្សអគិសនីដូចជាអន្តរអគិសនីមើលចោះដូចជាអស្ចារ្យខ្លាំងណាស់អាអ្នកថតចេះតែថតទៅអាអ្នកអង្គុយមើលចេះតែអង្គុយមើលទៅមើលឲ្យតែចប់ចប់ទៅគេជួមកមើលទេចំណាយពួកទាំងអស់នេះវិញមិនមែនមកពីអារាមសៅលេងនោះទេមើលចោះដូចជាសាហាវពេកហើយគាត់ទៅយកដៃពវល់ចុះពវល់ឡើងប្រកាច់លោតពេញនឹងតែម្ដងពិតជាគួរអស់សំណើចខ្លាំងណាស់ប្រហែលជាពួកនឹងនោះគ្នាលេងកំ plaign ក៏មិនដឹងមិនមែនហាច់ក្បាច់គុណនោះទេចំណែកអ្នកគ្រូរបស់យើងក៏វាជាសិលមិនធម្មតាដែរមើលចោះមើលទៅហាប់ណែនល្អណាស់អាពេមួយក្បាលពួកគេហេតុនោះឈរធ្វើប្រងើយនៅពេលដែលអ្នកគ្រូរបស់យើងយកដៃធ្វើជាងាងភ្លាមអាពេនោះផ្ងាកោយសន្លប់ឈឹងរោគប្រេងកាឡាមិនទាន់ចំណែកលោកគ្រូរបស់យើងម្នាក់នេះវិញក៏ពិតជាសាហាវខូខើមិនធម្មតាដែរខ្លាំងជាងអ៊ូខុងទៀតមើលទៅមិនចាំបាច់វាយនោះទេគ្រាន់តែដើរយកដៃទៅចឹកក្បាលប៉ក់ប៉ក់ដូចជាមន់ចឹកនោះប្រកាច់ស្ដោកស្ដោកតែម្ដងអាខ្លះប្រកាច់ចាប់លេងឈ្នះពិតជាសាហាវមិនធម្មតានោះទេក្បាច់គុណមួយនេះគេឲ្យឈ្មោះថាក្បាច់កណ្ដូបអរគុណប្រិយមិត្តទាំងអស់គ្នាសម្រាប់ការតាមដានទស្សនាវីដេអូពីដើមដល់ចប់សូមអរគុណជួបជាមួយខ្ញុំបាទនៅវីដេអូបន្ទាប់